វត្តមានលោកផ្កាយ2ខៅឆាយជាប្រធានសហព័ន្ធគុនខ្មែរតើអាចកំណែតម្រង់7ចំណុចដែលខ្វះខាតបានទេក្រោយពេលដែលលោកខៅឆាយបានឡើងកាន់ជាប្រធានសហព័ន្ធគុនខ្មែរទាំងស្ថានភាពពិបាក1រយៈសឹងមិនទាន់បានក្តៅគូតផងនោះនៅក្នុងចំណាប់អារម្មណ៍របស់មហាជនដែលនិយមតាមដានគុនខ្មែរកំពុងដាក់ជាសំណួរជាច្រើនថាតើក្នុងចំនួនលោកខៅឆាយមានអ្វីប្លែកជាងចំនួនប្រធានមុនដែរទេចំងល់ដែលរងចាំចម្លើយនៃភាពមិនប្រក្រតីសំខាន់ទាំងប៉ុន្មានចំណុចតើពេលណាលោកផ្កាយ2ខៅឆាយពុះពៀឧបសគ្គដើម្បីកំណែតម្រង់បានតើត្រូវចំណាយរយៈពេលប៉ុន្មានខែប៉ុន្មានឆ្នាំបើយោងតាមប្រវត្តិនៃការគ្រប់គ្រងដឹកនាំកីឡាសហព័ន្ធមួយនេះដែលគ្រប់ចំនួនតែងតែទទួលរងនៅការរិះគន់ពីភាពមិនប្រក្រតីនិងបញ្ហាខ្វែងគំនិតព្រមទាំងបញ្ហាច្រណែនប្រជែងបែងជើងគ្នាជារឿងដែលក្តៅជានិច្ចនៅមានបញ្ហាដែលជាចំណោទខ្លាំងនិងជាដើមចមនៃរឿងកំណែតម្រង់ផ្ទៃក្នុងរបស់សហព័ន្ធដោយគេនៅចង់ដឹងថាតើលោកផ្កាយ2ខៅឆាយអាចធ្វើបានកម្រិតណានោះឡើយខាងក្រោមនេះជាចំណុចសំខាន់ចំពោះមុខដែលលោកខៅឆាយទទួលរ៉ាប់រងដោះស្រាយក៏ដូចត្រូវត្រួសត្រាយទី1ខ្សែវៀនប្រដាល់ខ្លះទិញទឹកចិត្តកីឡាករឬហៅម្យ៉ាងទៀតថាចងជើងកីឡាករដោយផ្ដល់ប្រាក់ប្រចាំខែស្ងាត់ជាធ្នូទៅនឹងបំរាមមិនអោយទៅប្រកួតខ្សែវៀនដតីតើបញ្ហានេះជាចំណុចគួរកែសម្រួលឬត្រូវដោះស្រាយយ៉ាងណាទី2បញ្ហាដណ្ដើមយកតែកីឡាករលំដាប់ល្អៗបងខាំងទុកមិនអោយប្រកួតនៅខ្សែវៀនដតីតើគួរកែផ្នត់គំនិតចាស់កំប្រិលដែលបែបនេះឬមានដំណោះស្រាយថ្មីឬយ៉ាងណាទី3តម្លៃខ្លួនកីឡាករឆ្នើមដំឡើងតម្លៃខ្លួនឯងតាមចិត្តចង់បានដោយគ្មានឯកភាពឬពិគ្រោះយោបល់ជាមួយដៃគូដូចជាក្លឹបសមាគមនិងមន្ត្រីបច្ចេកទេសជំនាញសហព័ន្ធឬដៃគូ sponsor តើគួរសហការគ្នាបែបណាទី4តើការបែងចែកការងារនិងកម្រៃពលកម្មរវាងគ្រូចាស់មានបទពិសោធន៍យូរឆ្នាំនិងគ្រូទើបចូលរួមសកម្មភាពការងារថ្មីថ្មោងបើផ្ដល់ថវិកាឲ្យស្មើគ្នាអាចនឹងមានសតិអារម្មណ៍ខ្វែងគំនិតមិនចុះសម្រុងច្រណែនគ្នាមិនខានទី5តើសហព័ន្ធគួរប្រើមន្ត្រីបច្ចេកទេសចាប់គូមកពីសហព័ន្ធសហការជាមួយតំណាងម្ចាស់ប៉ុស្តិ៍ឬទុកឲ្យខាងម្ចាស់ខ្សែវៀនឬប៉ុស្តិ៍ធ្វើតាមអំពើចិត្តទី6មន្ត្រីចាស់យូរហើយដែលបំពេញការងារសតតែជាបុតពិសោធន៍ជាង20ឆ្នាំមានវ័យកាន់តែចាស់តើគួរឲ្យគាត់ចូលនិវត្តន៍ខ្លះដើម្បីផ្ដល់ឱកាសឲ្យគ្រូចំនួនថ្មីបានចូលបម្រើការងារផងទេទី7បញ្ហាដែលគណៈកម្មការចាប់គូឬគណៈកម្មការផ្គូផ្គងដែលមានក្លឹបប្រដាល់ក្រោមអវ៉ាតច្រើននាំឲ្យការចាប់គូគ្មានដំណោះស្រាយពលគឺចាប់គូបានច្រើនតែក្លឹបក្រោមអវ៉ាតរបស់ខ្លួនជាលក្ខណៈបពួកខណៈប្រភពចេញពីមន្ត្រីសហព័ន្ធគុនខ្មែរមួយចំនួនស្នើសុំថាអ្នកមានក្លឹបមិនគួរជាគណៈកម្មការចាប់គូទេពីព្រោះកន្លងមកមានបុគ្គលជាគណៈកម្មការខ្លះបង្កើតក្លឹបបានច្រើនមានតែឈ្មោះប៉ុន្តែចំនួនកីឡាករដដែលចាប់គូបានតែគូសិស្សខ្លួនឯងចំងល់ចំនួន7ចំណុចខាងលើគេមិនទាន់ដឹងថាលោកខៅឆាយបានជ្រាបនិងស្វែងយល់និងត្រៀមកំណែតម្រង់បានកម្រិតណា Fafa 007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេ